ប្រិយមិត្តជ្រាបច្បាស់រួចហើយរឿងរ៉ាវកក្រោកបណ្ដាញសង្គមនោះគឺតារាចម្រៀងល្បីឈ្មោះប្រចាំប្រទេសកម្ពុជាលោកព្រាបសវណ្ណនិងបង្ហាញមូលហេតុពិតក៏ដូចជាចំណុចសំខាន់ៗជាច្រើនបន្ទាប់ពីលោកបានឈានជើងចូលក្នុងផលិតកម្មកឡាក់ស៊ីនវ៉ាត្រាការបង្ហាញហេតុផលទាំងអស់នេះគឺក្នុងឱកាសដែលផលិតកម្មកឡាក់ស៊ីនវ៉ាត្រាបានធ្វើពិធីបង្ហាញមុខតារាចម្រៀងព្រាបសវណ្ណ ជា ផ្លូវការនៅល្ងាចថ្ងៃ 25 កន្លងទៅនេះនៅសន្តាគារ ដោយពួកគេបានច្រៀងចម្រៀងជាច្រើនអាល់ប៊ុមស្របពេលនឹងគ្នានេះដែរបើក្រឡេកទៅមើល Facebook របស់ អុក សុគន្ធកញ្ញាវិញដែលជាមិត្តរួមត្រនំរបស់លោកព្រាបសវណ្ណក៏បានធ្វើការបង្ហោះសារមួយឃ្លាចំថ្ងៃដែលលោកព្រាបសវណ្ណចាក់ចេញពីហងមារដោយនៅក្នុងនោះមហាជនពិតជាចាប់អារម្មណ៍មែនទែនដោយសារនោះបានសរសេររៀបរាប់ថា មានពេលខ្លះខ្ញុំកោចង់នៅកន្លែងស្ងាត់ស្រូបយកខ្យល់អាកាសដកដង្ហើមបរិសុទ្ធស្ដាប់សំឡេងទឹករលោងមើលមេឃឆ្ងាយដាច់កន្ទុយភ្នែកឲ្យបានយូរតែយើងមានកូនតូចនៅគេងក្នុងបន្ទំត្រូវទៅមើលអញ្ចឹងប៉ុណ្ណឹងបានហើយរាត្រីសួស្ដីអ្នកទាំងអស់គ្នា ដែលលោកព្រាបសវណ្ណចាក់ចេញពីហងមេទៅកាន់កឡាក់ស៊ីនវ៉ាត្រាមិនដឹងថានៃបែបណានោះទេបើសិនជាប្រិយមិត្តយល់យ៉ាងណាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា